សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះមានរឿងចង់មកចែកម្លែកគាត់ណាស់ស្ដាប់ភ្លេងក៏ដឹងដែរត្រូវថាជារឿងអីអញ្ចឹងនេះគឺជាវីដេអូទី1របស់ខ្ញុំដែលខ្ញុំធ្វើវីដេអូនិយាយពីរឿងខ្មោចអញ្ចឹងបើសិនជាបងប្អូនចូលចិត្តវីដេអូបែបនេះអាចជួយ like និងជួយ share ទៅគឺខ្ញុំនឹងមានរឿងចែកជាបន្តបន្តទៀតអញ្ចឹងកុំឲ្យខាតពេលយើងចូលមកដល់សាច់រឿងយើងហ្មងមានបងប្រុសម្នាក់ហ្នឹងគាត់បានប្រាប់សាច់រឿងនេះមកខ្ញុំដែលគាត់ថាមានអ្នកដែលគាត់ស្គាល់គ្នាហ្នឹងបានគេរ៉ូស៊ីទូរ៉េនណាអញ្ចឹងនៅពេលដែលខែសបោទូរ៉េនអញ្ចឹងទៅគេក៏ជួលផ្ទះដើម្បីលក់ទូរ៉េនហ្នឹងហើយក៏រទៅក៏បានផ្ទះមកល្វែងមាន2ជាន់អីចឹងទៅហើយផ្ទះស្អាតទៀតនៅក្បែរផ្សារអញ្ចឹងណាហើយតម្លៃហ្នឹងក៏រៀងធូរថ្លៃទៀតសំរុំតែម្ដងអញ្ចឹងទៅពួកគាត់ក៏សម្រេចចិត្តជួលផ្ទះហ្នឹងដើម្បីលក់ទូរ៉េនរបស់គាត់ហើយនៅពេលដែលគាត់ចាប់ផ្ដើមនៅផ្ទះហ្នឹងហើយគាត់លក់ទូរ៉េនហ្នឹងគឺដាច់រាល់ថ្ងៃមិនដែលចេះសល់ទេគឺលក់ដាច់មែនទែនហើយគាត់ក៏សប្បាយចិត្តដែរដែលថាគាត់ចាប់ផ្ដើមមុខរបររបស់គាត់ហើយគាត់លក់ដាច់អញ្ចឹងណាហ្នឹងហើយហើយគាត់ក៏រស់នៅក្នុងផ្ទះហ្នឹងទាំងអស់គ្នាជាមួយនឹងគ្រួសាររបស់គាត់អញ្ចឹងណាគាត់អត់បានចាប់អារម្មណ៍អីដែរដោយសារតែគាត់ឃើញនៅមុខបន្ទប់គេហ្នឹងគឺមានដែកគោលមានអីដំនៅមាត់ទ្វារបន្ទប់អីអញ្ចឹងណានៅខាងលើមាត់ទ្វារហ្នឹងប៉ុន្តែគាត់អត់បានចាប់អារម្មណ៍ទេគាត់ក៏នៅបែបធម្មតាអញ្ចឹងទៅហើយជាធម្មតាពេលយប់គាត់ចុះមកញ៉ាំទឹកញ៉ាំអីហ្នឹងគឺមានឮសំឡេងមានឮសំឡេងពេលដែលគាត់ចាប់ផ្ដើមចេញពីបន្ទប់ភ្លៀងគឺគាត់ឮសំឡេងហ្មងសំឡេងដែលនៅផ្ទះបាយហ្នឹងដូចមានអ្នកមកធ្វើម្ហូបធ្វើអីចឹងអញ្ចឹងតែគាត់គិតថាជាប្រពន្ធរបស់គាត់អីចឹងទៅប៉ុន្តែគាត់ចុះមកគឺអត់មានឃើញណាគេទេអញ្ចឹងតែគាត់ក៏ញ៉ាំទឹកញ៉ាំអីហើយគាត់ក៏ឡើងទៅលើវិញទៅហើយគាត់អត់បានចាប់អារម្មណ៍ថាមានរឿងអីទេប៉ុន្តែនៅពេលដែលប្រពន្ធរបស់គាត់ហ្នឹងក៏បានជួបរឿងហ្នឹងដូចគាត់ដែរប្រពន្ធរបស់គាត់ហ្នឹងគឺពេលដែលគាត់ឮសំឡេងឮសំឡេងដូចនៅខាងក្រោមផ្ទះគាត់ហ្នឹងគឺមានគេធ្វើម្ហូបធ្វើអីអញ្ចឹងមានសំឡេងចានឆ្នាំងមានអីក្រោកក្រាក់អីអញ្ចឹងទៅហើយគាត់ក៏ចុះមកមើលហើយពេលដែលគាត់ចុះមកមើលហ្នឹងគឺគាត់ឃើញមានសមល់ស្ទងស្ទងឬឃើញដូចមានមនុស្សស្រីម្នាក់ដែលឈរនៅកន្លែងធ្វើម្ហូបកន្លែងជាក្រានរបស់គាត់ហ្នឹងឈរកំពុងធ្វើម្ហូបអីអញ្ចឹងទៅហើយគាត់ភ្ញាក់គាត់អីអញ្ចឹងគាត់ខ្លាចហ៎ហើយគាត់ក៏មើលម្សាទៀតទៅក៏អត់ឃើញអញ្ចឹងទៅគាត់ក៏យករឿងហ្នឹងទៅប្រាប់ប្តីគាត់ហើយប្តីគាត់ហ្នឹងក៏និយាយគ្នាមួយគាត់ទៅថាគាត់ក៏បានជួបរឿងហ្នឹងដែរបន្ទាប់មកគាត់ពេលដែលពួកគាត់ចូលទៅក្នុងបន្ទប់វិញគឺអត់មានឃើញអីអត់មានលឺអីទេហើយការមើលឃើញមនុស្សស្រីដែលនៅផ្ទះបាយរបស់គាត់ហ្នឹងមិនមែនឃើញតែគាត់ទេសូម្បីតែបងប្អូនឬក៏កូនចៅរបស់គាត់ហ្នឹងក៏ឃើញដែរអញ្ចឹងពួកគេអត់ហ៊ាននៅទេដោយសារតែឃើញស្រស់ស្រស់ហ្មងគឺចូលមកគឺឃើញមនុស្សស្រីដែលឈរធ្វើម្ហូបធ្វើអីនៅនឹងហ្មងហើយសក់វែងអីចឹងណាហើយទឹកមុខឡើងស្លេកស្លាំងបែរដែលគេបានឃើញហើយស្លៀករ៉ូបស្លៀកអីចឹងទៅអញ្ចឹងទៅកូនចៅគាត់នឹងគឺថាអត់ហ៊ាននៅផ្ទះនឹងទេគឺហត់ចោលផ្ទះហ្មងដល់ពេលទៅពួកគាត់ក៏មិនដឹងធ្វើម៉េចក៏សម្រេចចិត្តថាហឺចេញពីផ្ទះនឹងភ្លាមភ្លាមហ្មងគឺគាត់អត់នៅបានយូរថ្ងៃហ្មងនេះគាត់ថាគាត់ក៏ស្ដាយដែរថាគាត់លក់នៅនឹងគឺដាច់មែនតើប៉ុន្តែវាជួបរឿងអញ្ចឹងគាត់អត់ហ៊ាននៅអញ្ចឹងគាត់ក៏សម្រេចចិត្តថារើចេញពីផ្ទះនឹងទាំងអស់គ្នាហ្មងអញ្ចឹងរឿងហ្នឹងគឺមានតែប៉ុណ្ណឹងទេបងប្អូនអញ្ចឹងបើសិនជាបងប្អូនចូលចិត្តអាចជួយ like និងជួយ share ផងហើយយើងនឹងជួបគ្នានៅវីដេអូក្រោយសាច់រឿងថ្មីមួយទៀតអរគុណច្រើនជម្រាបលា